សំទុងដែលបងធ្លាប់ផងថាមិនដែលធ្លាប់មានសង្សារតែបងគ្មានបំណងបោកប្រាជីវ៉ាតែខ្លាចថាអូនមិនហ៊ានស្នេហ៍ឈប់យំទៀតទៅបានទេមៀងមេឈប់ខូចចិត្តទៀតទៅមើលឃើញបងល្អខ្លាផងណាពីលពៅគុំគិតបងក្នុងផ្លូវអាក្រក់ទេមនុស្សប្រុងមានសង្សារច្រើនមិនមែនសុទ្ធតែចិត្តសាវ៉ាដូចអូនគិតឡើយបេងដងបងក៏មានតែមួយប្រគល់ឲ្យអូនដោយចិត្តស្ម័គ្រស្មងទូបីបងធ្លាប់មានប្រវត្តិមានមិត្តស្រីរាប់មិនអង្គគួរចោខ្វល់ទូបីបងមានសង្សារច្រើនក៏បងមិនមែនព្រានីរីឡើយបែកពីមួយទៅមួយក៏ព្រោះចិត្តចង់ស្វែងរកសុភមង្គលម្នាក់នោះគឺជារូបនិមលដែលបងចង់ប្រគល់ឲ្យគ្រប់យ៉ាងមិនមែនបងចង់បែកទេតែស្នេហ៍មិនចង់សំរងគ្នាជួនកាលគឺគេទេអ្នកប្រើពីលាឲ្យបងមានថ្មីច្រើនលើកច្រើនសាមនុស្សប្រុងមានសង្សារច្រើនមិនមែនសុទ្ធតែចិត្តសាវ៉ាដូចអូនគិតឡើយបេងដងបងក៏មានតែមួយប្រគល់ឲ្យអូនដោយចិត្តស្ម័គ្រស្មងទូបីបងធ្លាប់មានប្រវត្តិមានមិត្តស្រីរាប់មិនអង្គគួរចោខ្វល់ទូបីបងមានសង្សារច្រើនក៏បងមិនមែនព្រានីរីឡើយបែកពីមួយទៅមួយក៏ព្រោះចិត្តចង់ស្វែងរកសុភមង្គលម្នាក់នោះគឺជារូបនិមលដែលបងចង់ប្រគល់ឲ្យគ្រប់យ៉ាងអរគុណពុកម៉ែបងប្អូនបងប្រុសបងស្រីទាំងអស់គ្នាបាទអរគុណច្រើនមនុស្សប្រុងមានសង្សារច្រើនមិនមែនសុទ្ធតែចិត្តសាវ៉ាដូចអូនគិតឡើយបេងដងបងក៏មានតែមួយប្រគល់ឲ្យអូនដោយចិត្តស្ម័គ្រស្មងទូបីបងធ្លាប់មានប្រវត្តិមានមិត្តស្រីរាប់មិនអង្គគួរចោខ្វល់ទូបីបងមានសង្សារច្រើនក៏បងមិនមែនព្រានីរីឡើយបែកពីមួយទៅមួយក៏ព្រោះចិត្តចង់ស្វែងរកសុភមង្គលម្នាក់នោះគឺជារូបនិមលដែលបងចង់ប្រគល់ឲ្យគ្រប់យ៉ាង មិនក្រអត់ទេឈប់ឈប់ឈប់អើគេឈប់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 អត់តន់បានឲ្យនេះផងចាំរៀបសួរពុកម៉ែបងប្អូនសិននេះចាំយើងរំតណាបងប្អូនណាបាទយើងសួរជួបពុកម៉ែបងប្អូនងាយបានជួបអីធ្លាប់តែឃើញលេងកំប្លែងឥឡូវបានឡើងច្រៀងងាយបានឡើងច្រៀងទេញ៉ាំបងណាអេអត់ទេថ្ងៃនេះឃើញមុំមុំច្រើនមកហើយយាយយាយក៏ច្រើនហើយអរគុណហើយ អូយក្អម ហើយបើជើង តែទិញបានឆ្ងាយ បីជើង2005មុខស៊ីដិតនេះ អូទៅថាឡើង export ម្ដងតើថ្លៃ សរុបសរុបអត់អត់រាប់នេះណាអត់រាប់ផ្លាកដៃខាងជាងទេបងរាប់មួកអាវខោកបយលីអូហើយនឹងស្បែកជើងសរុបជាទឹកលុយប្រហែលជាប្រហែលទៅចូលប្រហែលជាប្រហែលម៉ឺន 10000រឹង 10000 អូមិន5 អានេះ2005អានេះប្រហែលពាន់អានេះ4000ហ៎ 4000ហ៎ បើមើលពីអូថ្លៃដែរចិត្ត20000ដែរសរុបចិត្ត20000ដែរបាទចិត្ត20000អានេះប៉ុន្មានអានេះប៉ុន្មានពាន់កៅទិញប៉ុន្មាន3000 8 3000 3000 3000អានេះ12000 3រៀល អាស្បែកជើង2005 2005មួកនេះមួកនេះតិច5000 5000ចឹងពី20000ជាង ហើយលីអូ3 5000 អរេលីអូលីអូ brand វិញ លីអូ brand ណាអរគុណស្ទាយថ្មីអូដឹងប៉ុណ្ណេះដឹងជើងប្រមូលលុយព្រៀតទៀតហើយ បាទហើយអរគុណអរគុណដល់បងបងក្រុមរំទាំងអស់គ្នាបាទហើយដែលបានជួយបង្ហាត់ខ្ញុំឲ្យខ្ញុំចេះរៀនរំមុខទៀត បាទ បានឥឡូវបានកំប្លែង ឡើងប្រមូល ប្លែងច្រៀងរំចេះអីក៏ចេះ ថតកុន ថតកុន រំទៀត រំទៀត ហើយញ៉ែមុខទៀត ចេះញ៉ែទៀត បត់អីចំណងជើងអីមិញចំណងចំណងជើង កូនល្អស្ដាប់ពុកម៉ែសិស្សពូកែស្ដាប់គ្រូបាទ បាទអូចំណងជើង ជាបទថ្មីរបស់ខ្ញុំ មានន័យណាបាទតែសំខាន់តួអ្នកច្រៀងហ្នឹងដឹងស្ដាប់មិនស្ដាប់ទេ ស្ដាប់ម៉ែបាទអូកូនល្អ កូនល្អណាអស់ល្អត្រឹមហ្នឹង អស់ល្អអរគុណបងអរគុណ បាទតែដៃម្ដងទៀតជូនដល់ទីជើងនៅក្រុមរំអរគុណដល់គ្នាណាក្រុមរំ អរគុណ អរគុណអរគុណហើយបទនេះសូមផ្ញើជូនទៅដល់ពុកម៉ែបងប្រុសបងស្រីដែលកំពុងតែទស្សនានៅទីនេះហើយសូមផ្ញើជូនទៅដល់ពុកម្ដាយខ្ញុំផងហើយលោកតាវិទហើយក្រុមបងក្រុមកំប្លែងទាំងអស់ហើយនិងពុកម៉ែបងអូនទូទាំងប្រទេសទាំងអស់បាទ អរេមិញបងលឺតែអនឯងមានផ្កាមានផ្កាកលាបមិញតាណាបាទ ឥឡូវអេទីករណីអ៊ីកអ៊ីកនេះធ្វើដូចតាណាគ្នាចឹង ចា ធ្វើដូចតាណាគ្នាចឹង តាណាគ្នាតា ធ្វើដូចពុកម៉ាចឹងអ៊ីកចឹង ណាជពុកម៉ាតាស្គាល់គ្នាយូរហើយតា អាចើនេះអាចអាចើមលូកវិញច្រំនេះចា តែតែក្នុងអូនផ្លា អរគុណបាទជួបគ្នានៅវគ្គក្រោយជាបន្តសូមសម្រាប់បន្តិចសិននៅពេលនេះបាទ។